ម្ចាស់ក្បាលដីសាងសង់និងចាក់ដីរំលោភចូលដីអូសាធារណៈនៅចំណុចអូ5ក្នុងក្រុងប្រស័យអនុអញ្ញាធិលទុកពេល2សប្តាហ៍ធ្វើការកាយស្ដារនិងរុះរើសំណង់ឲ្យអស់រដ្ឋបាលខេត្តប្រស័យអនុជំរាបមកកម្មវត្ថុស្ដីពីការចុះកាយស្ដាររុះរើសំណង់និងការិយាផ្សេងផ្សេងដែលសាងសង់និងចាក់ដីរំលោភយកដីអូសាធារណៈនៅចន្លោះក្បាលដីលេខ18951898 2262 1429 1472 1874 1884 8408និងក្បាលដីលេខ1673មានទីតាំងស្ថិតនៅភូមិ5សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុយោងអនុក្រឹត្យលេខ98អនក្របកចុះថ្ងៃទី24ខែកក្កដាឆ្នាំ2015របស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការគ្រប់គ្រងអាងទន្លេប្លង់សូរិយោដីចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធស្ថិតនៅភូមិ5សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុតបតាមកម្មវត្ថុនិងយោងខាងលើរដ្ឋបាលខេត្តព្រះសីហនុជំរាបមកលោកលោកស្រីដែលជាម្ចាស់ក្បាលដីពាក់ព័ន្ធខាងលើជ្រាបថាក្រុមការងាររដ្ឋបាលខេត្តព្រះសីហនុបានចុះពិនិត្យស្ថានភាពទីតាំងអូជាស្ដែងនៅចន្លោះក្បាលដីលេខ1895 1898 2262 1229 2457 1772 1884 8408និងក្បាលដីលេខ1673មានទីតាំងស្ថិតក្នុងភូមិ5សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុឃើញថាទីតាំងមួយចំនួនត្រូវបានម្ចាស់ក្បាលដីចាក់រំលោភចូលដីអូសាធារណៈសាងសង់សំណង់និងការិយាផ្សេងផ្សេងជាហេតុនាំឲ្យមានការជន់លិចនៃរដូវវស្សាប៉ះពាល់ដល់ការរស់នៅនិងអាស្រ័យផលរបស់ប្រជាពលរដ្ឋក្នុងតំបន់ក្បែរនោះក្នុងន័យនេះរដ្ឋបាលខេត្តព្រះសីហនុនឹងចាត់ក្រុមការងារធ្វើការកាយស្ដារអូរុះរើសំណង់នឹងការជាផ្សេងផ្សេងដែលសាងសង់រំលោភយកដីអូសាធារណៈនៅចន្លោះក្បាលដីដែលស្ថិតក្នុងភូមិសាស្ត្រដោយបានរៀបរាប់ខាងលើដោយទុករយៈពេល2សប្តាហ៍គិតចាប់ពីថ្ងៃជូនដំណឹងនេះតទៅក្នុងករណីលោកស្រីដែលជាម្ចាស់ក្បាលដីមិនចូលរួមសហការអនុវត្តបានទាន់ពេលវេលាទេផុតកំណត់ការបរិច្ឆេទខាងលើរដ្ឋបាលខេត្តព្រះសីហនុនឹងចូលអនុវត្តដោយមិនទទួលខុសត្រូវលើការខូចខាតទ្រព្យសម្បត្តិរបស់លោកស្រីឡើយអាស្រ័យដែលបានជម្រាបជូនខាងលើសូមលោកស្រីជ្រាបនិងចូលរួមសហការអនុវត្តតាមខ្លឹមសារខាងលើឲ្យមានប្រសិទ្ធភាពខ្ពស់ឃាត់ខ្លួនបានហើយជនសង្ស័យលោកបាញ់អ្នកកសែតក្នុងខេត្តសៀមរាបរដ្ឋបាលខេត្តសៀមរាបសូមប្រកាសព័ត៌មានអំពីករណីប៉ុនប៉ងមនុស្សឃាតពីជនមិនស្គាល់អត្តសញ្ញាណបានលបលួចបាញ់មួយក្រុមដោយប្រើប្រាស់អាវុធកែច្នៃទៅលើឈ្មោះឈឿងឆឹងភេទប្រុសអាយុ63ឆ្នាំមុខរបរជាអ្នកយកព័ត៌មានកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2024វេលាម៉ោង 18:00 នាទីយប់នៅក្នុងភូមិសាសឃុំពឹងរៅលើស្រុកជ័យក្រែងខេត្តសៀមរាបរដ្ឋបាលខេត្តសៀមរាបសូមបញ្ជាក់ជូនថាពាក់ព័ន្ធនឹងករណីខាងលើនេះអញ្ញាធិបពាក់ព័ន្ធក៏ដូចជាកងកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលស្រុកជ័យក្រែងបានធ្វើការស្រាវជ្រាវរហូតឈានដល់កំណត់មុខសញ្ញានិងធ្វើការឃាត់ខ្លួនជនសង្ស័យ
មកធ្វើការសាកសួរព័ត៌មានបន្ថែមអំពីករណីប៉ុនប៉ងមនុស្សឃាតដោយចេតនានិងទទួលបានចម្លើយសារភាពពីជនសង្ស័យគឺដោយសារទំនាស់បុគ្គលក្រោយពីការផ្ដល់ចម្លើយរួចមកជនសង្ស័យត្រូវបានស្នងការដ្ឋាននគរបាលខេត្តសៀមរាបរៀបចំអនុវត្តនីតិវិធីកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីផ្ដន់ទោសតាមផ្លូវច្បាប់ទន្ទឹមនឹងនេះរដ្ឋបាលខេត្តសៀមរាបសូមជូនដំណឹងដល់អ្នកសារព័ត៌មានក៏ដូចជាសាធារណជនឲ្យបានជ្រាបថាបន្ទាប់ពីកើតហេតុជនរងគ្រោះត្រូវបានដឹកមកដល់មន្ទីរពេទ្យបង្អែកខេត្តសៀមរាបដើម្បីធ្វើការសង្គ្រោះបន្ទាន់បច្ចុប្បន្ននេះអ្នកជំងឺកំពុងទទួលការព្យាបាលនិងការយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យបង្អែកខេត្តសៀមរាបផងដែរអាស្រ័យហេតុដូចជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាន